ទៅ5 kg 800 g គេឲ្យយើងដូរហ្នឹងតើវាស្មើនឹងប្រមាណក្រាមអ្នកនេះតើវាស្មើនឹងប្រមាណក្រាមដល់ខាងនោះគឺមានស្មើ2 kg នឹងក្រាមមានដល់2ចឹងយើងត្រូវដូរតើវាស្មើនឹងប្រមាណក្រាមចឹងយើងទៅសរសេរខាងមុខមកតើហើយបន្តទៀតយើងត្រូវដាក់សញ្ញាបូកធម្មតាណាសញ្ញាបូកធម្មតាយក5 kg បូកនឹង800 g សញ្ញាបូកធម្មតាខ្លាំងនេះណាបូកលើ8ណាបាទបាទអញ្ចឹងបណ្ដាលនេះគឺយើងត្រូវធ្វើបន្តទៀតគឺ5 kg 800 g បូកនឹង800 g អញ្ចឹងយើងត្រូវដូរតួខាងមុខនេះ5 kg ដូចថានឹងវាខុសខ្នាតបាទខុសខ្នាតនេះដែលយើងចង់ដូរខ្នាតចង់ដូរគឺខ្នាតក្រាមចឹងខុសខ្នាតយើងត្រូវដូរអញ្ចឹងដើម្បីដូរនឹងបានយើងត្រូវចាំខ្នាតទីមួយគឺបាទ1 kg ស្មើនឹង 1000 g បាទចឹង 5 kg តាមស្មើនឹងបានចឹង1 kg ស្មើនឹង 1000 g 5 kg ចឹងយើងត្រូវយក5 គុណឲ្យ 1000 g បាទបូកនឹង 800 g ហើយតើយើងគុណដូរនេះមកយក5 គុណឲ្យ 1000 បាទឃើញ 5000 g នៅបុក300 g ដែរហើយបន្តទៀតគឺខ្នាតក្រាមក្រាមដូចគ្នាបាទចឹងយើងអាចយកលេខខាងមុខបុកលេខខាងមុខចឹង 5000 + 800 = 5800